ថ្ងៃលេខបាត់ហើយបងប្អូននេះបងប្អូនយើងអូម៉ោង1ម៉ោងនេះទេទៅផ្ទះហើយបងប្អូនហើយយើងចាំអ៊ុតទាំងអស់គ្នាតាម៉ោងអូស1ម៉ោងនេះបានអត់ចឹងណាបងប្អូននេះនេះអូសគ្នា4នាក់ព្រោះម៉ោងមុនមិញហ្នឹងគឺអូសមកអូយលើកអត់រួចទេ4 5 6នាក់បងប្អូនអើយអត់រួចចាំមើលទាំងអស់គ្នាបងប្អូននេះនេះនេះអូសម៉ោងខាងនេះស្មាត់ចាំបង ព្រោះអីពេលដែលម៉ោងមកដល់គឺត្រីលោតខ្លាំងអញ្ចឹងយើងចាំឆ្មក់កុំឲ្យត្រីរួចខ្លួន បឹងប្រប៉ុណ្ណនេះទេណាបងប្អូនប៉ុន្តែត្រីយើងយកមិនអស់ទេបងប្អូនអើយពីត្រីហើយគេអ្នកការនោះគឺការលន់ពងពេញព្រៃហើយបងប្អូនស្មើនេះគឺដល់ម៉ោងធ្វើខ្លួនស៊ីការគេទៀតហើយតែនៅស្ដាយត្រីតាន់ទៅឯងនោះនោះនោះលោតទៀតបងប្អូនចាប់ផ្ដើមលោតទៀតចាប់ផ្ដើមលោតទៀតហើយបងប្អូនហើយចាប់ផ្ដើមលោតទៀតហើយចាប់ពុតទាំងអស់គ្នាណាបងប្អូនចាំមើលម៉ោងមកអឺហ្នឹងលើកមកបានប៉ុណ្ណាដែរនៅនៅគេ នៅគេនៅអាងភះអាងភះថ្ងៃទី19ណោះថ្ងៃទី19នេះថ្ងៃនេះថ្ងៃទី19បងប្អូនមកមើលបងប្អូនយើងអូសអូសម៉ងចាំមើលបងប្អូនយើងអូសម៉ងចុះបាទចាប់ស្នាញ់ស្ដើងមកហើយអ្នកមកស្នាញ់អ្នកស្នាញ់មុខក្រោយមុខក្រោយទៅ បងក្រោយទេបងក្រោយ ហ្នឹងហើយឥឡូវផ្អែកនេះចាំខ្ញុំបងបានហើយហឹមតែខ្ញុំខ្ជិលបងទេបងប្អូននេះខ្ញុំអ្នកបង មិនខ្ជិលទេគាត់នៅឆ្ងាយពេកយើងមានបងក្នុងពីមុខដូចមុនណាបងក្រោយគូតតើ ចឹងអត់បងពីមុខទេចាំ បងគូតអួនអេចង់បងមុខក៏បានតែខ្លៃពេលជាប់កញ្ចុះបាក់អត់បានបងអាក្រោយទេវាជាប់កញ្ចុះ ណាស្នាញ់ខ្ញុំ នោះ គេយកខ្សែចូលនេះ អត់ទេតាមអត់អូនខ្ញុំចុះ មកបាក់ចុះ មកបាក់ចុះហើយ ចុះខ្សែតែ ដល់ ណៃ ខាតទៅខាតទៅ ដល់ហើយហើយ អាយ៉ាតាណាក៏បានដែរសំខាន់សំណាញ់នេះសំណាញ់ចុងក្រោយ ចាំមើលទៅជាប់ដល់ពេលអាកតុយអួនបងអត់បានបងក៏ តែ ដោយ យើងមើលទៅអាមុខអាក្រោយអាអូនណា ទៅចុះទៅចុះ អាណារៀងតំណងដាក់ អូ ហ្នឹង ខេ ទៅ អូខេ ឆ្លៀតឱកាសព្រោះអីត្រីមិនចេះតែមកគៀនយើងឆ្លៀតបានទេចាប់ផ្ដើមត្រីមកគៀនគឺយើងត្រៀមសំណាញ់ហើយសំណាញ់មេឃា ដាក់លឿនណាប្រយ័ត្នគាត់ឆាប់មកដល់ដាក់ហើយហ្នឹង ណា ដាក់ហើយទៅ ដាក់ណាអត់នេះហើយដាក់ពីមុខហើយ ចាំមកតិចទៀតគិតទៀតចាំត្រីលោត អស់ចាំដាក់ ដាក់គៀកទីនេះ ពលដល់ ឆ្លេឆ្លាឆ្លេឆ្លាណា នេះខ្លាញ់ពូពូដើមដើមកន្លែងហ្នឹងមិនដើមអីដើម ថាថាអ្នកចុះត្រៀបត្រីមិញហ្នឹងវាកវីកវត្តហើយឥឡូវអ្នកអ្នកបងហ្នឹងកវីកវត្តទៀត មកបងមួយត្រីលោតហ៎ ណាលោតណា នេះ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 ឆ្ម មក ក់មកទៀត គៀនត្រីឯង បងទៅឯងយល់ហើយអញណា ខាងណាគេមើលសិតអ្នកឆ្មក់ចឹងនេះ មកអីក៏បានប៉ុណ្ណាពូដាក់ទូជាងខ្ញុំហ៎ ឡើយអ្នកណាមុនអ្នកណាក្រោយ អត់ទេម្ចាស់អួនមុន អីអត់ចាស់អួនដាក់ពុកទៅយ៉ាង ព្រមគ្នាទៅ ទៅលាទៅមិនបានប៉ុនស្រងហ่ะ បោះបោះគាត់ធំជាងយើង ដាក់ពូដាក់មុនណា អេគាត់ចាំចូលគៀកសិន ណបុត្រីលោតបាន មើលតើ មកចាំបងទៅក្រោយពីណាពូដាចាប់រួចហើយ ខ្ញុំចាំដល់គៀននេះខ្ញុំបង ហ្នឹងហ៎ ដាលីងគប់ហើយហើយមួយដល់ហើយ ហ្នឹងហើយ បាយអត់ហ្នឹង បែក ហើយ បានបរោះទៅមុនហើយ អើណាពូដាក់ពីលើឡើយពូឯង ទៅហ្នឹងទៅហ្នឹងគៀន អូអត់ដល់បាយខាងហ្នឹង បែកបែកអត់អីទេចាប់មក ចាប់បាត់ហើយពូអើយខ្ញុំឡៃស្លន់ណាពូ មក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 ចាំគាត់អូសឡើង ពូអើយខ្ញុំឡៃស្លន់ពេកបងនឹងអត់បាយហង បែកតើមានអីបែកតើ បងខាងណា បង ចាំចាំគាត់អូសឡើងចាំគាត់អូសឡើងចាំ មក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  អូនៅឡើងគោកស្រីឡើងគោក ត្រីចេញក្រៅស្នាញ់បាត់ហ្នឹង អូមានអី អូស្នាញ់ខ្ញុំដាក់តាក្លៀតនេះហ្នឹងនេះបាត់ហើយ វានេះហើយ មួយត្រីលោតពីហ្នឹង នោះនោះឡើងតើនោះនោះត្រីត្រី អាយ៉ាយ៉ាអូ មកមកលឿនឡើងលឿនឡើងមកកុំឲ្យនេះទាំងអួនគាត់ប្រទៀបដៃប្រទៀបនេះប្រទៀបដៃ អូឆ្លើងមួយប៉ុណ្ណាណៃ មិនស្អី នោះឆ្លើងក៏ឆ្លើងនេះអើ យ៉ា មកអូអូ មកហើយ ត្រីក៏ត្រីដែរ លឿនឡើងទាំងគាត់ទាំងគាត់ណែ ចាំបង យេ អត់អត់ អេអេណា វាយ៉ាប់ជាប់ចុង នេះ ណែ អេអេស្មាត់ មាត់នេះ អូនអូនអូន មួយមួយបងមួយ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 ទប់ចំហស្រួលកុំឲ្យខូចសាច់អទៅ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  ជន់ជន់ជើងួន ជុំ អឺអាម៉េចនោះ មិនបាន អត់អីអត់អីណាមកបង ឥឡូវយើងចាំមើល មកដាក់ចិនហ្នឹងទៅអូឆ្លាតបានចាំតាទាញ ដល់ឡើងលើ ចាំគាត់ដល់សិនមកដល់មកវិញអូចាប់ថ្មីមក បងមិនដោះស្នាញ់យើង អត់មានអីបងមានបង អូយមកត្រីលោតបងប្អូនណោះមកចូលតម្រៀបគ្នាបងប្អូនអើយនេះបើមិនតម្រៀបមិនបាត់ត្រីយ៉ាងយ៉ាងហ្នឹងបងប្អូនអើយត្រីត្រីអេមណាឡើងមើលស្មាត់ជើងបងប្រងព្រៀបអូយលោតទៀតហើយលោតទៀតហើយ មើលកញ្ចុះយ៉ាងនេះដោះមក អូយមកត្រីលោតបងប្អូនអើយដាក់ទៅដាក់ទៅដាក់ទៅចាំកោអឺត្រីតាអឺអឺអឺដាក់ដាក់មក អឺអត់បាយអូបលោតបដាបដាដាក់ពីលើបដាដាក់ពីលើអូដល់កនោះអូត្រីលោតអស់លេងចឹងអើយចាំបាត់ហ่ะអឺ ចុះយើងដាក់ដាក់ចឹងដាក់អង្គគ្មានតែហ្នឹងនោះទៅលោជាងចឹងឯងដល់កអូយមកមើលមកមើលមកមើលសំណាញ់អូនេះអូយដល់កតិចជាងសំណាញ់ដបងបន្តិចទេចង់និយាយថាចាញ់គ្នាតែបន្តិចទេចាញ់គ្នាតែបន្តិចទេ 50គីឡូឥឡូវនេះ30គីឡូ 30គីឡូឥឡូវយកមកមើលសំណាញ់ដែលដែលត្រៀមចាំពីក្រោយណាអូយលោតអស់ពូអូតអស់លេងនេះនេះសំណាញ់ឆ្វេងស្ដាំអូយ៉ាបុកឲ្យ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 អូចាំមើលសិន។